បាទសូមគោរពហើយនាំជួបដៃចំពោះបងប្អូនទាំងអស់គ្នាអំពីតម្រុយឆ្នោតខ្មែរនៅក្នុងវៀតណាមដែលចូលចិត្តទៅយំហើយជាដំបូងនេះសូមជួយបងប្អូនទីការកាហ្វេជាមួយខ្ញុំទាំងអស់បងប្អូនសូមជួយទីការកាហ្វេហើយត្រឹមនេះខ្ញុំសូមនិយាយបន្តិចហើយក៏សូមជម្រាបសួរដល់លោកគ្រូឆ្នោតពិតប្រាកដលោកគ្រូឆ្នោតហើយនិងអ្នកគ្រូឆ្នោតពិតប្រាកដណាសូមជម្រាបសួរហើយខ្ញុំសូមអរគុណហើយបងលោកគ្រូឆ្នោតពិតប្រាកដនិងអ្នកគ្រូឆ្នោតពិតប្រាកដបានផ្ដាំហើយនឹងមើលវីដេអូនេះហើយសូមបញ្ចេញជាមតិផងខ្ញុំចង់និយាយអំពីអាគ្រូឆ្នោតតាម Facebook ដែលវាដើរតែមើលវីដេអូគេយកតលេខគេតាម YouTube ហ្នឹងណាខ្ញុំសូមនិយាយពីអំពីអាគ្រូឆ្នោតប្រភេទហ្នឹងតិចហើយគេហៅថាវាហ្នឹងថាមិនជាគ្រូឆ្នោតទេទៅជាអាគ្រូបោកហើយមួយថ្ងៃមួយថ្ងៃតើទៅយកលេខគេតាម YouTube យកអីយកទៅចែកចាយម៉ោង2កន្លះអីចាប់ដើមដើរបាញ់ឲ្យគេណាបាញ់ឲ្យគេតាមឆាតតាមអីហើយគេមិនយកផងក៏ដើរបាញ់ឲ្យគេដែរដល់ពេលលេខចេញមកត្រូវអីចឹងទៅទីរគុណទៅហើយដល់ពេលគេមិនឲ្យចាប់ដើមយកប្រូហ្វាល់គេយកផុសលើ Facebook នេះសម្រាប់បងប្អូនអតិជនខ្ញុំហើយនឹងបងប្អូនមួយចំនួនទៀតដែលគាត់ស្នើខ្ញុំនិយាយអំពីបញ្ហាហ្នឹងចំពោះអាគ្រូបោកតាម Facebook ហ្នឹងណាបាទសូមបញ្ជាក់ហើយចំណាប់គ្រូឆ្នោតគេពិតប្រាកដនេះគេអត់មានពេលទំនេរដើរមើល YouTube ដើរមើលលេខអ្នកណាគេទេអាហ្នឹងខ្ញុំសូមជម្រាបណាចំណាប់គ្រូឆ្នោតនឹងគ្រូឆ្នោតពិតប្រាកដរបស់គេពិតហ្នឹងគេមិនដែរមានពេលទំនេរដើរមើលអញ្ចឹងទេគេធ្វើតែលេខរបស់គេស្គាល់ទេតែចំពោះអាគ្រូបោកហ្នឹងវាដើរតែយកលេខគេដល់ថ្នាក់វាស្ដាប់រាល់សម្ដីខ្ញុំទាំងអស់នៅក្នុង YouTube នេះទៀតហើយអញ្ចឹងវាតាមដានតវីដេអូ YouTube ណាដែលលេខតម្លៃល្អល្អគឺវាយកទៅចែកចាយលើអគេបន្តហើយអាហ្នឹងចំពោះពួកអាបំពេចបំផ្លាញបង្ខំបង្ខោចអាជនមានកម្រិតមានកំណើតក្នុងសង្គមណាអាហ្នឹងប្រភេទពួកអាហ្នឹងអញ្ចឹងវាចាំតដើរលួចរបស់គេដើរយកតែពីប្រយោជន៍របស់គេហើយអមមានទៅចាំបងប្អូនជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើប្រព័ន្ធនឹងឲ្យបងប្អូនជួយមើលក្នុង comment ផងវីដេអូក្នុងនេះអត់មានគំរូឬមើលក៏អត់មានចង់ឲ្យអាគ្រូឆ្នោតគ្រូបោកនឹងចូលមកមើលចូលមកអីដែរយើងបងប្អូនជួយគំរូឲ្យជួយមើលក្នុងពុកមិនផងណាដើម្បីការពារវីដេអូនេះហើយជាចុងបញ្ចប់នេះមានតែជូនពរបងប្អូនឲ្យវិញហើយចង់ស្ពតទាំងនិយាយចង់យកបន្តឯណាហើយជួយជួយជំនួយមេដៃ Subscribe យើងសញ្ញាគំរូផងបងប្អូនដើម្បីគំរូវីដេអូនេះបាទសូមអរគុណនិងសូមជម្រាបលា